គឺជារោគដ៏យ៉ាងក្រៃលែងនេះគឺព្រះអង្គទ្រង់ប្រកាសដើម្បីប្រាប់យើងថានឹងគឺជាតុកនឹងគឺជាតុកនឹងឯសេចក្តីតុកនឹងឯងដែលជាសេចក្តីតុកដែលជាឧបនិស្ស័យនៃសត្វទេព្រះអង្គទ្រង់សម្ដែងអញ្ចឹងតែយើងជឿសុបចំពោះព្រះអស់របស់ព្រះអង្គដែរឬទេតើយើងជឿសុបទទួលយកព្រះអង្គជាទីពឹងជាទីរលឹកដែរឬទេឃើញទេដែលយើងស្ដាប់អញ្ចឹងយល់តើយើងទទួលព្រះអង្គជឿសុបថាព្រះអង្គជាទីពឹងជាទីរលឹករបស់យើងដែរឬទេហើយបើសិនជាយើងទទួលស្គាល់ថាព្រះអង្គជាទីពឹងជាទីរលឹករបស់យើងហើយតើការទទួលយកព្រះអង្គជាទីពឹងជាទីរលឹកនោះទទួលព្រះអង្គជាទីពឹងជាទីរលឹកដើម្បីអីយល់ទេវាត្រូវចេញមកទៀតដើម្បីអីដើម្បីភពដល់ដែរឬក៏ដើម្បីអស់នៅអត្តភាពឃើញទេគឺទិសដៅគឺទៅកលួចទៅបងដើម្បីលះបង់នៅអត្តភាពពីព្រោះមានអត្តភាពវាឃ្លានមែនទេកាលណាវាឃ្លានវាត្រូវមានគ្រឿងបំរុងសម្រាប់បំបត្តិការឃ្លាននឹងសម្បើមណាហើយអាការស្វែងរស់ណារបស់ទាំងអស់ហ្នឹងវាមិនមែនជារឿងសប្បាយណាវាជារឿងຕົកដល់យ៉ាងក្រៃក្រៃលែងនឹងដែលយើងស្ដាប់នៅធម៌របស់ព្រះអង្គយើងត្រូវឲ្យយល់ឲ្យធ្ងន់អញ្ចឹងបើមិនអញ្ចឹងទេស្ទុះមិនទៅទេស្ទុះអត់ទៅរួចទេវាអប់រំបថុយដើម្បីទៅកាន់ពេលនៅពេលណាវាចេះតែឃើញអានេះវាស្រួលបានខ្លះអានេះវាស្រួលបានខ្លះវារួបថុយខ្លួនដើម្បីទៅកាន់ពេលនៅពេលណាវាមហានបថុយអញ្ចឹងតែបងអញ្ចឹងយើងត្រូវមកជឿជាក់នៅក្នុងទិសដៅដែលព្រះអង្គទ្រង់សម្ដែងឲ្យមែនទេនេះគឺខ្ញុំជញ្ជុំរឿងហ្នឹងគឺចំណែកចែកជា2ចឹងនេះគឺជាបដិច្ចសមុប្បាទអានឹងផ្លូវខុសឬផ្លូវត្រូវបដិច្ចសមុប្បាទហ្នឹងផ្លូវខុសឬក៏ផ្លូវត្រូវអានឹងផ្លូវនៅក្នុងភពផ្លូវខុសឬក៏ផ្លូវត្រូវល្អយើងត្រូវក៏សោករូបមន្តហ្នឹងនៅក្នុងសោតណានឹងគឺជាផ្លូវខុសមិនអញ្ចឹងយើងឃើញមើលផ្ដើមអំពីឫសគល់គឺអវិជ្ជាមកផ្លែផ្កាត្រឹមតែស្អីមកផ្លែផ្កាគឺត្របានត្រឹមតែអីបានត្រឹមតែសេចក្តីតក់មិនអញ្ចឹងគឺជាផ្លូវខុសព្រោះតែចាប់តាំងអំពីសទ្ធារហូតដល់ខយញ្ញាណអានេះផ្លូវខុសឬក៏ផ្លូវត្រូវនេះយើងត្រូវបែងចែកទៅតាមដែរដែលយើងសិក្សាអំពីអស់របស់ព្រះអង្គទៅសូត្ររបស់ព្រះអង្គយើងត្រូវយល់គឺថាព្រះអង្គបង្ហាញអំពីផ្លូវខុសនិងផ្លូវត្រូវតែយើងគួរកាន់អាខុសនឹងដដែលមកទៀតដែរទេបើវាពីមុនមកវាខុសសម្បើមណាមកហើយឥឡូវមកបានជួបព្រះតែយើងកាន់យកអាខុសនឹងទៅទៀតដែរឬទេឬក៏យើងត្រូវបែរមករកផ្លូវត្រូវយល់ឡើងចឹងហ្នឹងណែអាផ្លូវត្រូវហ្នឹងឯងដែលវាតេតិនជាមួយនឹងសត្វភេអញ្ចឹងសទ្ធានៅក្នុងនេះសទ្ធា
ជាសទ្ធាមានឬគល់ឬក៏សទ្ធាអត់ឬគល់មានឬគល់យល់ទេចា៎ណែសទ្ធានេះគឺជាសទ្ធាពិតប្រកបឬក៏ជាសទ្ធាសោះសូន្យទៅទេសទ្ធានេះគឺជាសទ្ធាកុហកឬក៏ជាសទ្ធាដែលមិនមានពាក្យដតេមិនមានពាក្យដតេមែនទេនឹងនឹងសទ្ធាហ្នឹងឯងយើងធ្វើម៉េចយើងកកាន់នៅសទ្ធាហ្នឹងឲ្យមាននៅក្នុងសន្តានចិត្តរបស់យើងបើអត់មានសទ្ធាហ្នឹងទេអត់ចូលទៅអត្រូវបានទេកុំឲ្យមកយួរអានថាខ្ញុំនឹងកាន់ពុទ្ធសាសនាឲ្យថាយួរត្រូវអត់តន់ទេតែសទ្ធាហ្នឹងចូលកន្លងនឹងដែរទេយល់ទេចឹងហ្នឹងចឹងគឺត្រូវងាកពីខុសមករកត្រូវសទ្ធាហ្នឹងគឺអញ្ចឹងហើយដែលត្រូវទីបំផុតគឺឯងខយ៉ាញៀនគឺជាឯងអេខ្ញុំគាត់ហើយតើខ្ញុំគាត់ទុកឲ្យហើយតើអដ្ឋកថានោះទាំងព្រះអង្គរបស់ព្រះអង្គទាំងអដ្ឋកថាខ្ញុំគាត់ទុកឲ្យអស់ហើយតើណែណែដូចជាខយ៉ាញៀនហ្នឹងគឺនៅក្នុងហ្នឹងមេផងផលផងព្រះណបពៀនផងក៏ប៉ុន្តែនៅក្នុងទីនេះសំដៅយកអរហត្តផលអរហត្តផលឃើញទេហើយអរហត្តផលផុតអំពីអរហត្តផលអាសវៈអស់ដែរឃើញទេគឺអាសវៈត្រូវអស់រលីងមិនមានសេសសល់នៅទីបំផុតនៃអរហត្តផលឃើញទេអត្តផលអញ្ចឹងសទ្ធាហ្នឹងគឺមានពូជដើម្បីអញ្ចឹងចឹងក្នុងការដែលយើងនិយាយអំពីជំនឿជឿជាក់នៅក្នុងព្រះពុទ្ធសាសនាយើងត្រូវនិយាយឲ្យបានច្បាស់លាស់នឹងតើអំណេះអំណាងរបស់យើងត្រូវជាមួយនឹងព្រះអង្គរបស់ព្រះអង្គដែរឬទេយល់ទេចឹងនឹងបើធម៌របស់ព្រះអង្គមានជំរឿបែបនឹងនឹងតើយើងត្រូវប្រកាសយ៉ាងម៉េចសទ្ធានេះមិនមែនជាសទ្ធាធម្មតាទេគឺជាសទ្ធាដែលផុសឡើងអំពីការស្ដាប់នៅព្រះសធម្មរបស់ព្រះអង្គហើយក៏មានជំនឿជឿជាក់ថាមានតែព្រះអង្គប៉ុណ្ណោះដែលជាទីពឹងដែលជាទីរលឹកដើម្បីនឹងរួចផុតអំពីសេចក្តីទុក្ខទាំងពួងបាននឹងសទ្ធាណាស់យល់ទេចា៎នឹងអញ្ចឹងយើងកន្លែងហ្នឹងយើងជជុំឲ្យមែនតែនអាហ្នឹងឯងការចាប់ផ្ដើមចំណុចចាប់ផ្ដើមដែលជួបជាមួយនឹងព្រះគឺចំណុចកន្លែងហ្នឹងគឺពីសទ្ធាហ្នឹងទៅតែម្ដងណាតែយើងជឿជាក់នៅក្នុងប្រគុណរបស់ព្រះសម្មាសម្ពុទ្ធដែលមានព្រានាមថាអរហង្សជាដើមហ្នឹងតែយើងយល់ព្រះអង្គជាទីពឹងជាទីរលឹកដើម្បីអីហ្នឹងព្រឹកមិញខ្ញុំបានសាកសួរ
លោកគ្រូបងអូនរាយាខ្ញុំសួរថាតើពុទ្ធិងសរណង្គិឆាមិធម្មិងសរណង្គិឆាមិសង្ឃិងសរណង្គិឆាមិការដល់នៅព្រះពុទ្ធដល់នៅព្រះធម៌ដល់នៅព្រះសង្ឃមានធម៌អ្វីជាទីកំណត់ខ្ញុំសួរលោកគ្រូបងអូនរាយាព្រឹកមែនតើការដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកមានធម៌អ្វីដែលជាទីកំណត់ហ្នឹងយើងដឹងដែរស្អីធម៌ណាដែលជាធម៌កំណត់នៅការដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកមានធម៌អីជាការកំណត់ល្អគឺអរិយសច្ចៈទាំង4អញ្ចឹងបានជាយើងត្រូវរៀនទ្រឹស្ដីបទរបស់ព្រះអង្គបានយើងអាចយល់បានពីព្រោះអីព្រះអង្គព្រះអង្គទៅសំដែងយោចៈពុទ្ធិញ្ចៈធម្មិញ្ចៈសង្ខិញ្ចៈសរណង្កតោចត្តារិអរិយសច្ចៈនេះសម្បបញ្ញាយៈបស្សតិឃើញទេបើយើងមិនទៅសិក្សានៅព្រះអស់របស់ព្រះអង្គយើងអាចយល់យ៉ាងមិនបានយល់ឡើងយ៉ាងនៅមកដូច្នោះមិនយើងគ្រាន់តែដល់ពុទ្ធពធព្រះសង្ឃអុជទៀនអុជធូបប៉ុណ្ណឹងទេគឺការដល់ពុទ្ធពធនិងព្រះសង្ឃជាទីពឹងជារលឹកគឺមករហូតដល់បានឃើញថាអីលើនេះគឺជាតុនេះមកកំណត់ថាអីលើនេះគឺជាតុឥឡូវយើងកំពុងតែស្ដាប់ធម៌នេះស្អីដែលកំពុងតែប្រកាសអីលើនេះហើយសំឡេងហ្នឹងគឺជាអីសោកឬក៏តុហេតុអីបានជាសំឡេងកំណត់ថាជាតុអើគឺជារបស់ដែលកើតឡើងអំពីបច្ច័យរបស់ណាដែលកើតឡើងអំពីបច្ច័យរបស់នឹងរត់ទៀងមានដែរទេឃើញអញ្ចឹងទិសដៅនៃព្រះពុទ្ធសាសនាគឺយើងត្រូវមកកំណត់ឥឡូវនេះឲ្យដឹងតាមពិតប្រាកដថាឥឡូវនេះគឺជាអ្វីបើយើងអត់ដឹងឥឡូវនេះដឹងជាអ្វីទេយើងអៀងអើយតែរហូតហ្នឹងហើយយើងអៀងអើយទៅរហូតបើអីលើនេះយើងអត់ទាំងដឹងផងតែយើងចង់ដឹងពីរឿងស្អីទៀតបើអីលើនេះយើងអត់ដឹងហ្មងតែយើងដឹងអំពីរឿងអីទៅបើអីលើនេះយើងអត់ទាំងដឹងហ្មងយល់បានទេបើថ្ងៃនេះយើងអត់ដឹងផងហើយយើងសួរយើងថាយើងដឹងអីទៅរហូតដល់ថ្ងៃស្អែកនោះយើងដឹងពីអំពីអីទៅបើអីលើនេះយើងអត់ទាំងបានដឹងផងនោះមែនដែរទេអញ្ចឹងការដែលដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងជាទីរលឹកគឺមានការដឹងច្បាស់ថាឥឡូវនេះគឺជាទុក្ខដែលជាធម៌កំណត់ដែលយើងទទួលយកព្រះអង្គជាទីពឹងជាទីរលឹកយល់ឡើយស្អីដែលជាការកំណត់ក្នុងការដែលយើងហូបឬក៏ឆាន់នៅអាហារ
មានធរអីជាទីកំណត់ដែលយើងបរិភោគបាយរាល់ថ្ងៃហ្នឹងបរិភោគមានធរអីដែលជាធរកំណត់ហ្នឹងគេឆ្អែតមានធរឆ្អែតកំណត់មិនមែនគេដាក់មកខ្ទះថ្នោតមកអស់មកខ្ទះថ្នោតទេមិនចឹងហើយហ្នឹងតែឆ្អែតអីហុចអីមកទៀតយល់ដែរអត់ហ្នឹងគំតែបតនហាវាយល់អតនហាវាយល់ដើម្បីអីវាដើម្បីទុកសគូអាហ្នឹងលបងតនហាគំតែចំពោះដែលសន្តោសៈដឹងប្រមាណនៃភោជនគឺត្រឹមមកឆ្អែតតែប៉ុណ្្នឹងឯងហើយព្រះអង្គឲ្យព្រះអង្គឲ្យកូនរបស់ព្រះអង្គនឹងរៀនត្រឹមយល់តែមកឆ្អែតមកឆ្អែតមកឆ្អែតហើយតែហ៊ានតែយល់ហួសពីនឹងអានេះសគួរទុកឲ្យអានោះឯងមិនសគួរទុកខ្លួនឯងណែគន្តែព្រះអង្គបរៀងកូនរបស់ព្រះអង្គឲ្យរៀនយល់តែមួយឆ្អែតមួយឆ្អែតមួយឆ្អែតយល់លេងចាអានេះដូច្នោះបានយើងត្រូវដឹងច្បាស់នៅធររបស់ព្រះអង្គការដល់ពពុទ្ធពធវសង្ឃទីពឹងជារលឹកគឺមានការដឹងឥឡូវនេះគឺជាតុដែលជាធរកំណត់ថាយើងនឹងដល់ពពុទ្ធពធវសង្ឃគឺត្រឹមត្រូវហើយយល់លែងចាហើយបើអត់មានការដឹងឥឡូវនេះគឺជាទុកទេអត់ដឹងទេការដែលយើងដល់ពុទ្ធពធប្រសងរបស់យើងមិនតាន់ត្រឹមត្រូវទេយល់ឡើងយ៉ាងណែងហើយប្រដេប្រទាក្នុងការដឹងនោះគឺប្រគល់ម្ចាស់ទៅចងចាំកុសលណាដែលមិនតាក់ទិនជាមួយនឹងកាយជាមួយនឹងវាចាទេកុសលនឹងមានអានិសង្ឃក្រៃលែងណាកុសលណាដែលមិនតាក់ទិនជាមួយនឹងកាយជាមួយនឹងវាចាទេតាមមโนទ្វាគឺកុសលនឹងមានអានិសង្ឃក្រៃលែងណាណាកុសលដែលមានកម្លាំងកុសលដែលមានអានិសង្ឃខ្លាំងគឺកុសលដែលមិនតាក់ទិនជាមួយនឹងតាមផ្លូវកាយនិងតាមផ្លូវវាចាយល់ទេណាស់ដូចជាព្រះអង្គនេះតើយើងរៀនគិតបានយើងដឹកឃើញដោយព្រះអង្គទ្រង់សម្ដែងនៅក្នុងកាឡាមសោតអេយើងមើលតើការកសាងនៅវិហារមួយតើមានអានិសង្ឃប្រពន្ធណាស្មើជាមួយនឹងការសមាទាននៅសិល5ដែរទេឃើញទេការកសាងនៅព្រះវិហារមួយហើយនឹងការសមាទាននៅសិល5ណាដែលមានអានិសង្ឃជាឃើញទេជាមើលទៅរៀនគិត
កុំចេះទៅដេកដួលតាមអ្នកដទៃឲ្យសោះទៅរៀនគិតខ្លួនឯងព្រះអង្គទ្រង់សម្ដែងឲ្យកសាងព្រះវិហារមួយមិនបានស្មើនឹងអានិសង្ឃនៃការសមាធិនៅសិល5ទេហើយយើងមើលហើយការសមាធិនៅសិល5ហ្នឹងស្មើជាមួយនឹងឋានៈនៃចិត្តមកផ្ទត់កញ្ចក់ហ្នឹងដែលមានមេត្តាចិត្តមកផ្លេតនឹងតែស្មើដែរឃើញទេមានមេត្តាចិត្តមករយៈមកខ្ទោះក្រោកញ្ចក់ហ្នឹងមកផ្ទត់មករៀមដៃមកផ្លេតហ្នឹងឃើញទេគឺថាមិនស្មើជាមួយនឹងគុណធម៌ហ្នឹងទេហើយបើតន្រំជាមួយនឹងគុណធម៌ឋានៈវិបស្សនាទៀតតើក៏ប៉ុណ្ណាតើអានឹងបានយើងសិក្សាយើងឆ្លីមែនតើណាប្រគន់អាចារ្យពីព្រោះនៅពេលនេះហើយណាដែលយើងត្រូវសវារោគក្លិនណាប្រគន់អាចារ្យនៅពេលនឹងហើយអត់មានពេលណាទៀតក្រៅដល់ទេកុំទៅសង្ឃឹមអ្វីនៅអនាគតយ៉ាងចេះយ៉ាងចោះយើងត្រូវសម្លឹងឥឡូវនឹងឯងដែលយើងត្រូវឲ្យបានក្លិនឲ្យបានក្លិនហើយក្លិននេះមាននៅក្នុងខណ្ឌដែរទេគឺអត់មាននៅក្នុងខណ្ឌទេរឿងក្លិននេះហ្នឹងសារៈនេះព្រះអង្គសំដែងហ្នឹងសារោអេថៈនិវិជិតិឯក្លិនមាននៅក្នុងខណ្ឌនេះគឺមិនមានអញ្ចឹងបើក្លិននៅក្នុងខណ្ឌនេះមិនមានអញ្ចឹងក្លិនមាននៅណាឃើញទេគឺថាយើងដឹងវឹកអញ្ចឹងតើបងយើងដឹងលទ្ធផលគឺក្នុងព្រះណិតទៀតដល់អញ្ចឹងទៅឃើញទេយើងនាំគ្នានិយាយយើងនាំគ្នាស្រែកយើងនាំគ្នាប្របួលសស្រាក់សស្រាំឲ្យឃើញលំអនៃព្រះនៃពៀនអញ្ចឹងទៅយូយូយូទៅគឺចិត្តយើងចេះតែឱនទៅចេះតែឱនអោនអោនអោនទៅរួកណ្ណាយើងអោនទៅរកព្រះនៃពៀនយើងឃើញអាសនៈសំខាន់ដែលមាននៅក្នុងភពកណ្ណាខ្សោះទៅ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 មែនទេតើអានេះកន្តិបសិនដែលយើងអត់មានការបង្អោនទៅកាន់ព្រះនៃពៀនទេយើងឃើញក្លិនសារៈសំខាន់នៅក្នុងភពយល់ទេហ្នឹងតើតើយើងសិក្សារៀនបង្អោនទៅកាន់ព្រះនៃពៀនបានយើងឃើញភពទាំង3នេះសោះក៏ក្រោះតែម្ដងសោះក៏ក្រោះមិនដឹងជាយកភ្នែកយកមកធ្វើជាអីទេបានត្រឹមតែរវល់តែប៉ុណ្ណឹងមិនដឹងជាយកតិចមកធ្វើអីទេបានត្រឹមតែមករវល់តែប៉ុណ្ណឹងឯងហ្នឹងយាយថាងបានតិចក្រំស្ដាប់ឮសបាយស្ដាប់ព្រះសទ្ធម្មឯអានឹងជួបព្រះសម្មាសម្ពុទ្ធអានឹងវាមិនអីទេវាមិនចឹងអានឹងក៏ប៉ុន្តែដល់ឲ្យបានអតិជាមកដល់ឲ្យឮគេស្ដីឲ្យឮឲ្យគេថាឲ្យត្រមបានដែរឃើញទេមិនលំបាកជាមួយនឹងអាត្រជាណាមែនទេកង្វល់ជាមួយនឹងអាត្រជាណាយាយវាអញ្ចឹងចុះណោះ
ហើយហើយស្មានតែយើងគេថាឲ្យថាអើនេះស្មានវិតកៈត្រូវឈប់គិតហើយឈប់បានដែរងាប់ហើយព្រះបលឹមឡើងរូងភ្នែកសម្រានវាមិនលក់ស្អីវាបុករុកអវិតកៈវាទាញយកសលេងគេនឹងបុករុកបុករុកបុករុកគ្មានលក់ទេមានលក់ទេហើយយើងមើលចឹងឃើញប្រយោជន៍អីអាត្រជាតិនេះនេះឯងបានប្រយោជន៍អីមែនហ្នឹងហើយអាត្រជាតិនេះលះបង់បានតលតាយ៉ាងម៉េចលះបង់បានណាលះបង់បានតលតាយ៉ាងម៉េចអាត្រជាតិនេះហ្នឹងលះបង់បានតលតាយ៉ាងម៉េចម៉េចតើតែឈប់ស្រឡាញ់មែនចឹងតើតែឈប់ស្រឡាញ់វាបើនៅស្រឡាញ់វាដើម្បីធ្វើនេះធ្វើនោះទីជាប់ជាមួយនឹងវាយល់ហ៎ឈប់ស្រឡាញ់វាតើយ៉ាងពីព្រោះអីពីព្រោះទិសដៅនៅក្នុងព្រះពុទ្ធសាសនាព្រះអង្គបានឃើញច្បាស់ហើយការលះបង់នៅអ្វីត្រង់ដែលការឈប់ស្រឡាញ់នៅក្នុងរបស់នោះទិសដៅប្រតិបត្តិរបស់ព្រះអង្គគឺប៉ុណ្ណឹងក៏តែការឈប់ស្រឡាញ់ហ្នឹងមិនធ្វើតាមមាត់បានទេណាយល់ទេចា៎ណ៎ណ៎ក៏តែរូបមន្តនៅក្នុងពុទ្ធសាសនាលះបង់នៅអ្វីមួយត្រង់ដែលការឈប់ស្រឡាញ់ឈប់ស្រឡាញ់អាចឈប់ស្រឡាញ់នឹងឯងគឺការលះបង់នៅឆន្ទរិយគៈហើយអ្នកដែលបដិបត្តិដែលលះបង់នៅឆន្ទរិយគៈបានគឺអេគឺអរិយមគ្គនេះឯងអញ្ចឹងត្រូវពឹងលើព្រះអង្គជាទីពឹងជាទីរលឹកបដិបត្តិក្រៅអំពីនោះកុំឲ្យមកលះបង់នៅឆន្ទរិយគៈបាននោះអត់មានទេអត់មានទេប្រគល់ម្ចាស់ខំប្រឹងពិចារណារឿងនឹងឲ្យមែនទេប្រយ័ត្នប្រយែងខុសអំពីព្រះពុទ្ធដីកាប្រយ័ត្នប្រយែងកន្លែងនឹងឲ្យមែនទេលោកគ្រូចាស់ឆ្លេកឆ្លីឲ្យមែនទេណែងតិចលោខុសអំពីប្រអស់របស់ព្រះអង្គពីព្រោះព្រះអង្គបានអះអាងហើយអខាតោវោមេយាមេកោអញ្ញាយៈសលសដ្ឋានំតមហេហេកិច្ចំអតបំអខាតរោតថាកត្តាបដិបណ្ណាបមោខន្តិឆាយៈណោមេរៈបន្ធនេផ្លូវនេះឯងដែលតថាគតបានដឹងច្បាស់ថាជាផ្លូវកំចាត់បងនៅកូនសគុណចាត្រូវផ្ទៀងផ្ទាត់នឹងព្រះអង្គរបស់ព្រះអង្គឲ្យមែនតើផ្លូវនេះឯងដែលតថាគតដឹងច្បាស់ថាជាផ្លូវកំចាត់បងនៅកូនសប្រាប់ដល់អ្នកទាំងឡាយឃើញទេប្រាប់ដល់អ្នកទាំងឡាយ
នឹងសេចក្តីព្យាយាមដែលជាគ្រឿងដុតកម្ដៅឲ្យសពអ្នកកប់បីធ្វើតថាគតទាំងឡាយគ្រាន់តែជាអ្នកប្រាប់ប៉ុណ្ណោះវិញដូចជាផ្លូវនឹងគឺអីល្អគឺអរិយមគ្គប្រកបដោយអង្គ8ប្រការហើយព្រះអង្គទូសំដែងអញ្ចឹងហើយយើងនាំគ្នាខៃទៅរស់ស្អីទៀតយើងនាំគ្នានិយាយទៅណាទៀតបើព្រះអង្គទ្រង់ត្រាស់សំដែងយ៉ាងនឹងហើយនឹងហើយជួនទាំងឡាយដែលជាអ្នកបាននៅឈានជាអ្នកពិនិត្យនោះបើបានជាដើរទៅហើយនឹងរមែងផប់ចាចំណងនៃមេបានឃើញទេផ្លូវហ្នឹងបើបានជាដើរទៅហើយគឺផប់ចំចំណងរបស់មេមិនដើរទៅជាប់ចំណងមេដដែលទេគឺផប់ទៅណាចឹងទៅប្រគល់ម្ចាស់ពិចារណាឲ្យមែនតើណាចឹងបានជារាល់ថ្ងៃចេះតែខំប្រឹងប្រកាសនៅអវ័យដែលព្រះអង្គទ្រង់ត្រាស់ដឹងសំដែងអំពីអវ័យចេះតែមកប្រាក់គ្នាពីព្រោះយើងត្រូវខំប្រឹងឲ្យយល់ឲ្យត្រង់ទៅតាមព្រះអង្គរបស់ព្រះអង្គឡើយរឿងខុសនិងរឿងត្រូវជារឿងធម្មតាទេឲ្យតែយើងបានដឹងថាខុសត្រូវយ៉ាងណាយើងគិតពីខុសប្រកបជាបានត្រូវតែប៉ុណ្្នឹងទេយើងដឹងច្បាស់យ៉ាងណាឲ្យតែយើងគិតពីខុសគឺត្រូវតែបានត្រូវដែរហើយតែយើងគិតអំពីខុសណែមានតែផ្លូវនឹងឯងតែមួយនឹងឯងណែចឹងស្ដាប់យល់ដែរទេណែណែរួចហើយបានបាទទី2ហ្នឹងក៏ថាបាទទី1យើងនាំគ្នាបញ្ជាក់ទៅប៉ុណ្ណឹងសរុបមកសេចក្តីសរុបសេចក្តីមកចាំមើលខ្ញុំសរុបមកខ្ញុំថាយើងយល់ឃើញថាអាឃ្លានហ្នឹងគឺជារោគឧបាយដើម្បីបំបត្តិការស្រេកឃ្លានគឺត្រង់ដែលស្វែងរកនៅវត្ថុដើម្បីមកប្រើប្រាស់ដើម្បីបរិភោគអាហ្នឹងជាពុះគំនិតយើងយល់លេងចាអាហ្នឹងគឺយើងសប្បាយណាស់សប្បាយហ្នឹងអាអ្វីដែលយើងខំប្រមូលមកហ្នឹងស្វែងរកល្មិចក៏ដែរល្មិចក៏ដែរត្រូវក៏ដែរខុសក៏ដែរធ្វើម៉េចឲ្យតើបានមកគឺប្រកបជាយើងអាចទប់ទល់ការពៀរនឹងសេចក្តីស្រេកហើយនឹងឃ្លានបានហើយមែនទេហ្នឹងហ្នឹងហ្នឹងក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធបង្ហាញឧបាយដូចយើងគិតហ្នឹងដែរអត់ទេការបង្ហាញនៅឧបាយរបស់ព្រះសម្មាសម្ពុទ្ធដើម្បីកម្ចាត់បង់នៅការស្រេកឃ្លានគឺការកម្ចាត់បង់នៅអបិភិបឯណេះទេណែឯណេះទេណែការកម្ចាត់បង់នៅអតិភិបស្មើនឹងដំណើរទៅកាន់ព្រះនិព្វានដែរល្អណា
ការកំចាត់បងនៅអត្តភាពក៏គឺការកំចាត់បងនៅឆន្ទរិយៈក៏គឺជាដំណើរទៅកាន់ព្រះនិព្វានស្មើគ្នានេះគឺជាឧបាយរបស់ព្រះពុទ្ធសាសនាយល់ដែរនៅថ្ងៃកូនចាចឹងសម្រាប់សិនទៅហើយបើភ្លេចយើងជួបមកជួបម៉ោងក្រោយហើយកូនចាត្រូវការសាកសួរបញ្ជាអេយ៉ាណាយ៉ាណានិមន្តកូនចាស់ហើយនឹងលោកតាលោកយាយបងប្អូនប្រុសស្រីជើញសាកសួរបានទាំងអស់ពីព្រោះយើងអាចសន្ទនាគ្នាឲ្យបានត្រឹមត្រូវបានហើយសូមអនុមោទនីបាទចឹងយើងតទៅទៀតចឹងបានយល់អំពីសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យកាលនេះយល់ហើយណាណាស់ហើយមិនយល់អីអាចសាកសួរបញ្ជាក់បានឲ្យដឹងឲ្យច្បាស់លាស់តែម្ដងពីព្រោះអសធាចេតសិកនេះវាជាសោកណៈកណៈវាជាសោភណៈដូច្នោះឲ្យតែវាត្រូវទំនួងត្រូវកើតឡើងគឺត្រូវតែមានសទ្ធាកើតរួមជាមួយនឹងកុសលជាមួយនឹងចិត្តដែលជាសោភណៈហើយកណាជាសោភណៈអីមិនមែនសោភណៈតែនៅក្នុងសាសនាយើងសាសនាគេមិនសោភណៈមែនទេយល់ទេហ្នឹងដូចជាគេកាន់សាសនាដតីអីអីហ្នឹងដូចជាខណៈដែលគេកំពុងឲ្យទៀនខណៈដែលគេស្វាធ្យាយនៅធរគោរពព្រះរបស់គេអីហ្នឹងនៅពេលហ្នឹងចិត្តដែលជាសោភណៈអាចកើតបានដែរហើយពេលដែលកើតបានមានសទ្ធាដែរមានសទ្ធាណាស់អញ្ចឹងយើងត្រូវខំឆ្លិចឆ្លីតែសទ្ធាគេនឹងយ៉ាងម៉េចចាសទ្ធាដែលនៅក្នុងសាសនាយើងដែលយើងនោះវាយ៉ាងម៉េចយល់ទេអញ្ចឹងជាងបានទីយើងត្រូវយកព្រះអង្គរបស់ព្រះអង្គមកផ្ទៀងផ្ទាត់អញ្ចឹងបានយើងអាចឆ្លិចឆ្លីខំគិតទៅលោតែចេញគឺត្រូវតែម្ដងមកអំពីយើងបានរតនាព្រះអង្គរបស់ព្រះអង្គមកពិចារណាអានឹងលោតែយើងយល់គឺត្រូវយ៉ាងតែម្ដងយល់ទេចា៎អានឹងចា៎ណាហើយបើយើងយល់ពាក្យអ្នកដតីអំពីព្រះអានឹងជួនកាលយើងយល់ទៅអាចឃ្លៀងឃ្លាតបានយល់ទេចាអញ្ចឹងយើងខំឆ្លិចឆ្លីក្នុងព្រះអង្គរបស់ព្រះអង្គឲ្យមែនតើតើដូចខ្ញុំរតនាអញ្ចឹងព្រះអង្គប្រើជើងជាអ្នកសទ្ធាដែលមិនមានឬឃើញទេមានពាក្យមិនខ្ញុំមើលមានពាក្យណាសទ្ធាដែលមិនមានឬហ្នឹងអញ្ចឹងណែ
ពេលទាំងអស់ហ្នឹងគាត់តែយើងលឺយើងត្រូវយកមកគិតណាយើងយកមកគិតមែនតែចេះតែសទ្ធាសទ្ធាចេះតែសឹកចេះតែត្រូវទាំងអស់អត់មែននេះណាចឹងបានជាព្រះអង្គសម្ដែងថារឿងជឿនេះវាជឿតើក្នុងហេតុណាយល់ទេវាមានហេតុដើម្បីនឹងជឿសុខហើយអាហេតុដើម្បីនឹងជឿសុខនឹងឯងវាចេញវិបាកពីជារបស់សោះសូនផងក៏ហកសោះតមកសទ្ធាណាអានឹងក៏អានឹងក៏មានក៏ប៉ុន្តែពិតប្រាកដមានដែរមានមិនពាក្យដតីមានដែរមានមិនក៏ហកមានចឹងបានជាអ្វីអ្វីដែលព្រះអង្គទ្រង់សម្ដែងគឺច្បាស់លាស់អញ្ចឹងតែម្ដងអញ្ចឹងនៅក្នុងរូបមន្តហ្នឹងរូបមន្តដែលយើងសិក្សាឧបនិស្សោហ្នឹងយើងត្រូវឆ្លិចឆ្លីមកជញ្ញនេះមកជញ្ញនេះសំខាន់គឺពីសេចក្តីទុក្ខឡើងរហូតដល់ខយញ្ញាត្រូវពិចារណានឹងសិតតែជាបដិបទាដែលយើងត្រូវចាប់ពីសទ្ធាហ្នឹងតើតើសទ្ធាយ៉ាងម៉េចតើយើងប្រព្រឹត្តនឹងធ្លាក់នៅក្នុងកន្លងនឹងដែរឬទេនឹងយើងត្រូវខំប្រឹងប្រែងអញ្ចឹងហ្នឹងទី2ទី2ហ៎អឺហ្នឹងហេតុណាដែលបុគ្គលមិនជឿសុបទេតែហេតុនោះជាហេតុពិតប្រាកដមិនមែនជាដតីក៏មានបាទដូចថាវាមិនកុហកនឹងចឹងណាហ្នឹងមិនមែនជាដតីក៏មានអញ្ចឹងដែលជឿខុសដល់តែមិនជឿត្រូវតែម្ដងណាអានឹងមានមានអញ្ចឹងជឹងមិនថាអូគេមិនជឿនឹងខុសរហូតមែនទេមិនអញ្ចឹងលួចគេខុសត្រូវដល់មិនលួចត្រូវវិញសំឡាប់ខុសដល់មិនសំឡាប់ត្រូវជឿខុសក៏តែដល់មិនជឿត្រូវតែម្ដងអានឹងវាវិញសភាពអញ្ចឹងហ្នឹងនេះខ្ញុំថ្ងៃនេះគឺខ្ញុំចង់បញ្ជាក់ពីរឿងសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យដូចខ្ញុំយកពាក្យថាដែលព្រះអង្គទ្រង់សម្ដែងថាភ្លើងស្មើតែដោយរាគៈមិនមានទោកំហុសស្មើដោយទោសៈមិនមានទុកស្មើដោយខន្ធមិនមានឯសេចក្តីស្ងប់ណាសន្តិណាដែលស្មើទៅដោយហ្នឹងឯងសេចក្តីសុខក្រៅអំពីសេចក្តីស្ងប់ហ្នឹងឯងមិនមានចឹងបានត្រង់កន្លែងនេះយើងត្រូវគិតផងប្រើពាក្យសុខនឹងតើសុខយ៉ាងម៉េចហ្នឹង
យល់ទេចាតែតែសេចក្តីសុខហ្នឹងតើសុខនៅក្នុងប្រភេទណាត្រូវវិជ្ជាយើងអ្នកសំដែងហ្នឹងយើងត្រូវវិជ្ជាប្រាប់គេផងថាសុខហ្នឹងយ៉ាងម៉េចពីព្រោះវាមានសេចក្តីសុខដែលជាសភាពស្ងប់ហើយស្ងប់នៅក្នុងនេះគឺវាស្ងប់កិលេសវាស្ងប់នៅអាសេចក្តីត្រូវត្រូវការវាស្ងប់នៅការបន់តនៅខណ្ឌបัญចកធម្មៃវាស្ងប់នៅដំណរនៃភពថ្មីតទៅទៀតនេះវាមានអាសេចក្តីសុខមានសភាពយ៉ាងណឹងដែរអញ្ចឹងយើងត្រូវប្រើពាក្យសេចក្តីសុខនោះយើងត្រូវវិជាផងតែសេចក្តីសុខបែបណាពីព្រោះនៅក្នុងពុទ្ធសាសនាគឺមានសេចក្តីសុខមួយដែលជាវាស្មើនឹងសន្តិវាស្មើនឹងសន្តិនឹងចឹងណាហើយបើបានគិតទៅគិតកលែងណាយល់យ៉ាងម៉េចយ៉ាងម៉េចគឺយ៉ាងម៉េចយើងចេះអរតនីមកសាកសួរគ្នាតទៅទៀតនឹងខ្ញុំពន្យល់តាមដែលខ្ញុំខំគិតខ្លួនឯងចឹងចេះតែជម្រាបចឹងតែនឹងមានសំណួររបស់លោកម្ចាស់ភិក្ខុអគ្គធម្មោគង់នៅវត្តលៀបគុំចាស់វត្តលៀបអង្គមុនលោកមុនទៅណាណោះដែលលោកគង់នៅកន្លែងនេះអសាអូណាស់នឹងកណ្ដាលលោកខំស្រែកជ្រាវមែនតើលើបានប្រគុណម្ចាស់វត្តលៀបមួយអង្គទៀតដែរហើយតែខំប្រឹងសាកសួរអញ្ចឹងលោកហាយួរឡាលោកគ្រូបានរលឹកឡើងអំពីសោតមកហើយហើយលោកគ្រូបាននិយាយថាសាសនាព្រាហ្មណ៍ដើម្បីឲ្យគេជឿខំដើម្បីឲ្យគេជឿសាសនាគេណាស់តែព្រះពុទ្ធសាសនាក៏ខំសំដែងដើម្បីឲ្យគេជឿសាសនារបស់ព្រះអង្គដែរដូច្នោះសូមឲ្យលោកគ្រូបញ្ជាក់ដោយសេចក្តីអនុគ្រោះចំពោះពាក្យរបស់លោកគ្រូអាត្មាបាននឹកឃើញអំពីសោតមួយឈ្មោះកលាកលាមសោតពុទ្ធបានបញ្ជាក់ថាកំតន់អាលឈឺសូម្បីតែតថាគតសំដែងដូច្នេះតើសោតដែលលោកគ្រូលើកមកនឹងមានពាក្យដែលលោកគ្រូសំដែងដែលរីទេឬក៏លោកគ្រូក្រាន់តែបញ្ជាក់នៅក្នុងសោតនោះនឹងពិតប្រាកដគឺថាប្រអស់របស់ព្រះអង្គគឺថាមានច្រើនទៅដោយអន្លើច្រើនណាស់ដែលយើងអាចប្រមូលយកមកផ្ទៀងផ្ទាត់ចំពោះប្រអស់របស់ព្រះអង្គបាននៅក្នុងសោតដែលខ្ញុំអរតនីពីរឿងសាសនាព្រាហ្មណ៍ពីរឿងសាសនាព្រះសម្មាសម្ពុទ្ធមាន
ការជឿសុខដូចគ្នានោះនោះនោះក៏លទ្ធផលគឺប្រងឲ្យឃើញអំពីអ្វីដែលជាសច្ចៈក្នុងការផ្ទៀងផ្ទាត់តើការជឿសុខនោះឯងត្រូវឬក៏ខុសសោះសូនឬក៏ពិតប្រាប្រកបគឺប្រងសំដែងតទៅទៀតក្នុងសូត្រហ្នឹងណាគឺអំពីការរក្សានៅសច្ចៈការត្រាស់ដឹងនៅសច្ចៈនិងការបានសម្រេចនៅសច្ចៈបងសំដែងតទៅទៀតសូត្រហ្នឹងតលើមើលយឺតយឺតហើយខំប្រឹងពិចារណាពីមុខទៅក្រោយក្រោយមកមុខផ្ទៀងផ្ទាត់ទៅអាចយល់បានពីប្រុសជញ្ជឹងជាអ្នកនៅក្នុងសូត្រហ្នឹងគឺមានជញ្ជឹងអ្នកកណាយើងអត់រំលែកដាច់ទេវាទៅជាមើលយូរយូរទៅវាជាបលអាកំណត់វាមិនដឹងថាព្រះអង្គសំដែងពីណាទៅណាពីណាទៅណាវាមានសូត្រហ្នឹងអញ្ចឹងណាបើព្រះអង្គសំដែងពីមេដេកាថយយើងលះយល់ទេតែបើព្រះអង្គសំដែងអំពីសភាពអាការៈនៃការប្រព្រឹត្តនៃធម៌ហ្នឹងយើងតើមើលវគ្គមើលឃ្លាព្រះអង្គហើយពិចារណាពីមុនតរោពីតរោតរោក្រោយយោពីក្រោយមកបជាមកខាងមុនឲ្យបានត្រឹមទៅបានអាចយល់ក្នុងបុសោតនឹងឯងបានណាដូច្នោះខ្ញុំកណាក៏នៅបញ្ជាក់ថាដែលយើងសិក្សានៅក្នុងធម៌របស់ព្រះអង្គនេះគឺមានលទ្ធផលដែលយើងអះអាងថាត្រូវឬក៏ខុសចង់ប្រាប់ថាសម្ដែងអញ្ចឹងដូចជាព្រះអង្គទ្រង់សម្ដែងដែលប្រគំចាស់រតនាមកថាកំតាន់អាលឈឿដោយគ្រាន់តែឮតគ្នាកំតាន់អាលឈឿដោយគ្រាន់តែប្រកាន់ចំពោះគ្រូកំតាន់អាលជឿដោយក្រន់តែអានទៅលើគុំ2ព្រះអង្គបានសម្ដែងថាកំតាន់អាលជឿតែព្រះអង្គហាមមិនតាន់អាលជឿនឹងព្រះអង្គហាមដោយអានទៅលើអេអានទៅលើអានទៅលើអេល្អអានទៅលើថាធរនេះជាសន្តិដ្ឋកម្មគឺធរដែលឃើញដោយខ្លួនឯងបើយើងមិនឃើញដោយខ្លួនឯងទេដូចឆ្លងអ្វីគឺយើងមិនតន់បានសម្រេចមិនតន់បានទទួលភាពត្រូវបានទេអញ្ចឹងយល់បានទេចា៎ដូចជាព្រះអង្គសម្ដែងអំពីអ្នកដែលជាបរិយ័តបុគ្គលអ្នកដែលបញ្ញត្តិបុគ្គលអ្នកដែលស្វាធ្យាយបុគ្គលហើយដូចបានជាព្រះអង្គទ្រង់សម្ដែងអំពីអ្នកបរិយ័តបុគ្គលថាអ្នកនឹងជំមុខជំមូលទៅខំទៅរៀនទៅបរិយ័តខំទៅប្រឹងទៅរៀនបរិយ័តដូចជាញ៉ាំងឲ្យថ្ងៃនឹងយប់កន្លងតើឯពីដែលព្រះអង្គសម្ដែងថាញ៉ាំងថ្ងៃនឹងយប់ឲ្យកន្លងទៅកន្លងអីកន្លងក្នុងការលះបង់នៅគេ
កិលេសយើងញ៉ាំងឲ្យកន្លងទៅអានឹងព្រះអង្គហៅថាបរិយត្តិបុគ្គលស្វាធ្យាយបុគ្គលដូចគ្នាអញ្ចឹងដែរនឹងអានឹងយើងត្រូវសិក្សាអញ្ចឹងបានយើងអាចមកយល់ក្នុងក្រុមពុទ្ធសាសនាបានបញ្ញត្តិបុគ្គលអ្នកនឹងគឺបានត្រឹមតែសំដែងតែធរដើរតែសំដែងគាត់តែញ៉ាំងថ្ងៃនឹងយប់ឲ្យកន្លងក្រងទៅអត់នឹងបានមកលះបង់នៅពពួកគេលេះយ៉ាងនេះយ៉ាងនោះយឺអត់តើក៏នៅបានប្រកាសបញ្ញត្តិនៅប្រធរតែសំដែងនៅប្រធរអញ្ចឹងអានឹងគឺព្រះអង្គទ្រង់សំដែងអញ្ចឹងហើយយើងបានឃើញប្រអស់របស់ព្រះអង្គនឹងដែលយើងអាចយកអះអាងយកមកប្រកបដៅខ្លួនយើងបានហ្នឹងហើយនឹងអញ្ចឹងបើយើងមិនខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃក្នុងការប្រតិបត្តិដើម្បីប្រជានៅធរនឹងទេតើយើងអាចដឹងការពិតពីកន្លែងណាមកយល់អញ្ចឹងហ្នឹងហើយអីស្វាធ្យាយបុគ្គលហ្នឹងក៏ព្រះអង្គទៅសំដែងដូចគ្នាអញ្ចឹងទៅគឺយកថ្ងៃនិងយប់ហ្នឹងបានត្រឹមតែមកស្វាធ្យាយតែក្នុងការពិនិត្យក្នុងការចម្រើននៅបញ្ញាលះបង់សង្កត់សង្កិននៅនិវរណធម៌យើងអត់មានបានធ្វើអាហ្នឹងអញ្ចឹងណាចឹងដល់តែយើងមើលឲ្យច្រើនបានយើងប្រមូលនៅបញ្ញាណរបស់ព្រះអង្គមកបានវាចេញលក្ខណៈមកតអព្រះពុទ្ធសាសនាមានទិសដៅទៅយ៉ាងនេះតើនោះនឹងអសូមបីតព្រះអង្គទ្រង់សំដែងនៅព្រះធម៌ក៏ព្រះអង្គហាមឃាត់តកំតនអាលកំតនអាជឿគេពីព្រោះព្រះអង្គបានដឹងថាធម៌របស់ព្រះអង្គឲ្យតអ្នកណាហ៊ានលះបង់ហើយតស៊ូបត់ថយខ្លួនដើម្បីទៅកាន់ព្រះនិព្វានប្រតិបត្តិតាមនឹងឃើញដោយបញ្ញាខ្លួនឯងព្រះអង្គត្រាស់ដឹងច្បាស់ថាឲ្យតែអ្នកឯងបត់ហ៊ានបត់ថយខ្លួនដើម្បីចេញទៅកាន់ព្រះនិព្វានហើយខំប្រឹងប្រតិបត្តិតាមធម៌របស់ព្រះអង្គត្រូវតែដឹងដោយបញ្ញារបស់ខ្លួនឯងអានឹងព្រះអង្គអះអាងអញ្ចឹងយល់ទេទៅកូនចាស់ណានេះគឺសេចក្តីគឺអញ្ចឹងឯងនោះព្រះអង្គអត់មានមកឲ្យយើងមកជឿងប់តាមប្រអស់របស់ព្រះអង្គអត់មានទេគឺព្រះអង្គទៅសម្ដែងទៅធរនេះគឺជាធរដែលឃើញដែលដឹងដោយខ្លួនឯងបើយើងឃើញដោយខ្លួនឯងទេយើងជឿបុគ្គលណាដែរយើងអត់មានជឿបុគ្គលណាដែរដែលក្រៅអំពីការយើងឃើញដោយខ្លួនឯងហើយក៏យើងរំលឹកនៅគុណរបស់ព្រះអង្គដែលព្រះអង្គខំប្រាប់យើងជាមុនរហូតដល់យើងបានឃើញតែប៉ុណ្្នឹងឯងក្នុងពុទ្ធសាសនាណាហើយបើយើងអត់ប្រាប់យើងអត់ខំប្រឹងប្រែងអត់ឃើញអីទេมันអាចដឹងគុណពុទ្ធសាសនាស្មើនឹងអ្នកដែលគេឃើញទេ
កុំឲ្យថាយើងមានសទ្ធាជឿពុទ្ធសាសនាអូជឿខ្លាំងជាងព្រះអរិយបុគ្គលអត់បានទេណាគេអ្នកដែលឃើញនៅធម៌ដែលព្រះអង្គទ្រង់តាសំដែងបានគេជឿព្រះអង្គដោយយ៉ាងក្រៃលែងណាចឹងយើងទៅចូលមកក្នុងមេរៀនយើងបន្តទៅទៀតកណ្ដាអត់មានសំដួលអីទេខ្ញុំបន្តណាឥឡូវយើងចង់បញ្ចូលអំពីរឿងថាបេតិនិងបាមោជៈនេះដែលជាលទ្ធផលផ្ទៀងផ្ទាត់ថាជំនឿជឿសុខដោយសធារបស់យើងគឺត្រឹមត្រូវដោយផ្ទៀងផ្ទាត់ជាមួយនឹងបេតិហើយនឹងបាមោជៈតើបេតិនិងបាមោជៈជាចំណុចឬក៏ជាលទ្ធផលផ្ទៀងផ្ទាត់អាស្រ័យដោយមានសទ្ធាជាឧបនិស្ស័យនឹងយ៉ាងម៉េចទៅយើងសប្បាយរីករាយមានបិតិអីម្ល៉េះដោយសារអីតើបាមួយជាបិតិនឹងកើតមកអំពីណាបានជាញ៉ាំងឲ្យបិតិបាមួយជានឹងកើតឡើងហើយជាលទ្ធផលដែលមានសទ្ធាជាឧបនិស្ស័យតើបិតិដែលមកជានឹងបិតិនឹងបាមកជានឹងផុសពីណាផុសពីណាតើសធានឹងញ៉ាំងនៅអ្វីដែលអាចធ្វើឲ្យបិតិនឹងបាមកជានឹងផុសឡើងគឺកន្លែងហ្នឹងជាចំណុចដែលយើងត្រូវប្រតិបត្តិយើងដឹងថាសធានឹងជាឧបនិស្ស័យនៃបិតិនឹងបាមកជាគន្តែជាមួយនឹងការបដិបត្តិនៅក្នុងជីវិតរបស់យើងដែលយើងរីករាយបានហ្នឹងយើងរីករាយដោយសារអីហ្នឹងឧទាហរណ៍មកថាលើខ្ញុំលើកឧទាហរណ៍យើងមករៀននៅផ្ទះនេះហើយគេស្រែកប្រាប់មកថាណ៎មកជួផ្ទះយើងនោះភ្លើងឆេះសំបើមហើយមើលទៅក៏ហ ோம் ឆ្អិនឆ្អែលទាំងអស់នៅពេលហ្នឹងយើងឮអញ្ចឹងទៅសួរថាយើងសប្បាយចិត្តបានដែរអត់ទេមិនអញ្ចឹងយើងភេទភ័យតក់ស្លុតគន់តែដល់តែយើងរត់ទៅដល់ផ្ទះយើងនោះគេឆេះទាំងអស់គន់ទៅផ្ទះយើងអត់មានស្អីលខិតអន្តីអន្តួយទេនៅពេលហ្នឹងយើងសប្បាយដែរអញ្ចឹងអាដែលសប្បាយចិត្តរីករាយអញ្ចឹងដោយសារមានអីជាហេតុត្រង់ដែលផ្ទះយើងអត់ខូចខែអាហ្នឹងខ្ញុំគន់តែឧទាហរណ៍ឲ្យគិតទេយល់ទេអញ្ចឹងនេះចំពោះបាមួយជានៃបិតិដែលកើតនេះដែលមានសទ្ធាជាឧបនិស្ស័យនេះតើបាមួយជាដែលនឹងបិតិដែលកើតនឹងប្រុសហេតុណាហេតុណាដឹងហើយមានសទ្ធាហើយខ្ញុំវាមានសទ្ធាជាហេតុហ្នឹងគាត់តែសទ្ធារបៀបណាបានញ៉ាំងឲ្យបិតិនឹងបាមួយជាកើតយើងលើកយើមកអានឹងយើងនិយាយតាមមេរៀនតាមប្រអស់របស់ព្រះអង្គគន្តែយើងចង់សួរអាសភាពដែលបាមោជៈបិតិកើតឡើងចំពោះខ្លួនយើងនេះមិនអញ្ចឹងព្រោះដូចខ្ញុំលើកឧទាហរណ៍អញ្ចឹងអ្នកណាមិនសប្បាយបើគេអស់យើងនៅអេអេវ៉ាអេវ៉ាន់អត់មានបាត់អីតិចសោះហើយគេអស់គន្តែបាមួយជាបិតិដែលមានសទ្ធាជាឧបនិស្ស័យនឹងវាផុសចេញមកពីណា
ឥឡូវខ្ញុំលើកឧទាហរណ៍មិញយើងមានថាភ្លើងស្មើនឹងរាគៈមិនមានមែនទេហើយយើងបានដឹងថាសេចក្តីសុខស្មើនឹងសេចក្តីស្ងប់មិនមានយល់ទេអញ្ចឹងយើងឃើញព្រះអង្គទូលសម្ដែងនឹងមួយវត្តដាក់មួយវិវត្តដាក់គន្ធិចំពោះវត្តដាក់ដែលភ្លើងស្មើទៅដោយរាគៈមិនមាននោះគឺមានន័យថាយើងរស់ត្រជាក់គ្មានទេនៅក្នុងវត្តដាក់សង្សារអញ្ចឹងយើងត្រូវលះបង់អីលះបង់នៅរាគៈដែលជាតួភ្លើងហ្នឹងយល់ទេចាឃើញទេអញ្ចឹងយើងត្រូវមើលថាសទ្ធាដែលជាឧបនិស្ស័យដើម្បីញ៉ាំងឲ្យប៉ាមួយជានឹងបិតិកើតឡើងគឺសទ្ធានឹងប្រព្រឹត្តក្នុងការលះបង់ឃើញទេវាមិនព្រះអង្គសំដែងមកបាទនឹងស្លងទៅមកបាទនឹងទេវាត្រូវផ្ទៀងផ្ទាត់នឹងទ្រឹស្ដីដតីទៀតដែលយើងត្រូវចងចាំយកមកផ្ទៀងផ្ទាត់ឃើញទេដូច្នោះសទ្ធាដែលយើងជឿព្រះសម្មាសម្ពុទ្ធគឺសទ្ធានឹងគឺសទ្ធាចូលប្រយុទ្ធណាមិនមែនសទ្ធាមិនសទ្ធាល្បាក់ល្មមទេសទ្ធាចូលប្រយុទ្ធណាប្រយុទ្ធជាមួយនឹងឯងល្អប្រយុទ្ធជាមួយនឹងគេឡែយល់លេងចាអញ្ចឹងបានទៅចូលវាចូលអញ្ចឹងបិតិនឹងប៉ាមួយជាដែលកើតឡើងអំពីណាល្អកើតឡើងអំពីការដែលយើងលះបង់នៅកិលេសបានឬក៏មិនបានយល់អានឹងដែលបិតិហ្នឹងដែលព្រះអង្គសម្ដែងថាមានសទ្ធាជាឧបនិស្ស័យហ្នឹងមិនបិតិចេះតែថាបានទេគឺវាកើតអំពីលទ្ធផលវាកើតអំពីហេតុមួយគឺរឿងការលះបង់ចំលើកឧទាហរណ៍យើងស្រឡាញ់ការស្អាតយើងស្រឡាញ់ការស្អាតហើយយើងអាចបានចាប់ផ្លឹកទេចេះដើរទៅផ្សារវាមានខ្ជូងវាប្រឡាក់នៅកន្លែងណាវាប្រឡាក់អាត្រង់ថ្ពាល់យើងឡើយនេះថ្ពាល់មកឆ្នោតនឹងមកហើយយើងដើរមានដឹងថាមានខ្ជូងនៅមុខយើងដែរអញ្ចឹងមានគិតដែរអត់ទេខ្មាស់គេក៏អត់ខ្មាស់ហើយចេះតែដើរទៅហើយចេះតែសង្កល់ថាអញរៀបចំខ្លួនមកផ្សារបានត្រឹមក៏នឹងគេចេះស្រឡាញ់គេចេះស្រឡាញ់យើងមិនបានជាស្រឡាញ់អញអីម្ល៉េះហ៎អញមានស្អីផ្លែយល់លេងចឹងដល់តែដើរទៅដើរកាត់ជាងកាត់សក់ឬមានកញ្ចក់សុំគេឈ្ងោកមើលតិចមកខូចខ្ជូងប៉ុណ្ណឹងកូនដៃមកឆ្នោតនៅកន្លែងហ្នឹងខ្មាស់គេដែរខ្មាស់គេអញ្ចឹងគិតទៅណាដែលយើងអ្នកស្រឡាញ់ការស្អាតហ្នឹងគិតទៅណាឬក៏ទុកតែចាំទិញរួចហើយចាំទៅផ្ទះអត់ទេអត់ទុកទេយើងត្រូវលាងមែនទេយកអីជូតបើបានជូតស្រស់ស្រាយបានហើយលហើយជាដែរទេបើបានមិនតន់ជូតទេតើស្រួលចិត្តដែរទេ
អានឹងអញ្ចឹងអាលហើយលហើយចិត្តនឹងកើតមកពីណាកើតកើតមកអំពីការយើអាជំរះមន្ទិលនឹងបានល្អហើយយល់ទេបាមួយជានឹងបេតិក៏កើតរបៀបអញ្ចឹងដែរអញ្ចឹងសទ្ធាដែលមានសេចក្តីទុកជាឧបនិស្ស័យដែលជាឧបនិស្ស័យនៃបេតិនឹងបាមួយជាសទ្ធានឹងឯងគឺមកញ៉ាំងឲ្យមានសេចក្តីព្យាយាមទាំងយប់ទាំងថ្ងៃសង្កេតថាតើខណៈនេះតើសេចក្តីសវឹងរបស់យើងកើតដែរទេអការអួតអាងរបស់យើងកើតដែរទេរិយកៈកើតដែរទេសេចក្តីក្រោតកើតដែរទេការគនុំគុំគួនកើតដែរទេការមើងងាយបតោះបង្អាប់អ្នកដទៃកើតដែរទេហើយយើងដឹងថានឹងគឺជាអកុសលដែរទេយល់ទេចា៎ហើយបើដឹងថាអកុសលតែយើងលះបង់ព្យាយាមលះបង់ដែរទេនឹងបើសិនជាយើងដឹងដោយការព្យាយាមលះបង់អញ្ចឹងហើយរហូតដល់លះបង់បានតែយើងអឬក៏មិនអឃើញទេយើងរីករាយឬក៏មិនរីករាយរីករាយដែលថាអ្វីដែលជាអកុសលដល់លេមកយើងបានលះបង់បានយល់ទេចា៎នេះបេតិដែលព្រះអង្គសម្ដែងហ្នឹងគឺបេតិផ្នែកខាងនឹងទេហើយហ្នឹងគឺយើងបានលះបង់នៅអកុសលធម៌ទាំងឡាយដែលមាននៅក្នុងខ្លួនយើងហើយដែលវាកើតឡើងហើយបើសិនជាយើងបានដឹងតែធម៌ទាំងអស់នោះឯងមិនកើតឡើងទេអញ្ចឹងយើងអដែរទេអហើយកាលណាអទៅយើងខំប្រព្រឹត្តយ៉ាងម៉េចយើងខំព្យាយាមដើម្បីប្រព្រឹត្តនៅក្នុងកុសលធម៌ទាំងឡាយដែលប្រះចាក់នៅពពោះអកុសលដលាមកនោះនេះកុសលដែលព្រះអង្គទ្រង់សម្ដែងដែលអ្នកចូលចម្រើននៅកុសលគឺកុសលដែលជំរះនៅអកុសលដែលជាមន្ទិលដ៏សៅមងដែលមាននៅក្នុងខ្លួនពីព្រោះយើងមិនអាចជឿព្រះអង្គដោយសទ្ធាពិតប្រកបទៅកាន់ព្រះនិព្វានដោយខ្លួនយើងពោពេញទៅដោយអកុសលធម៌ដ៏លាមកនឹងទេមែនទេតើយើងបានជាកោសក់យើងបានជាយកសម្លៀកបំពាក់សលើសក្រោមយើងបានជាអ្នកមានសិលយើងបានជាអ្នកសមាទាននៅឧបោសថហើយដូច្នោះយើងគួរសម្លាប់សត្វនឹងចំពោះមុខគេដែរតើសមនឹងអ្វីអ្វីនឹងដែរទេឃើញទេអញ្ចឹងបើមានសភាពវាមានសេចក្តីប្រាថ្នាដើម្បីសម្លាប់អញ្ចឹងតើយើងលះបង់អាធរនឹងចេញដែរឬទេឃើញទេហើយយើងលះបង់បានតួយ៉ាងដោយសេចក្តីក្រោតបើយើងក្រោតតែសមជាមួយនឹងយើងដែលជាអ្នកកាន់ព្រះពុទ្ធសាសនាដែលគេមិនបានកាន់ព្រះពុទ្ធសាសនាយល់ទេហើយអាសេចក្តីដែលក្រោតកើតហើយនេះយើងលះបង់បានដោយហេតុណាដែលមិនបានឆ្កំឆ្គោមចេញមកតាមអាការៈ
តាមមាត់ក្តីតាមអាការៈកាយវិការក្តីចិត្តរបស់យើងសូម្បីតែមានឋានៈឋានៈបន្តិចបន្តួចក៏យើងអាចគ្រប់សង្កត់បានមិនអាចធ្វើឲ្យអ្នកខាងក្រៅនឹងឯងសង្កត់ថាយើងក្រោតបានឡើយដែលយើងសង្កត់សង្កិនអញ្ចឹងបានហើយចិត្តយើងស្ងប់ទៅបាននោះដោយអត់មានសេចក្តីក្រោតកើតឡើងបានតែយើងអដែរឬទេយើងរីករាយដែរឬទេខណៈដែរនឹងឯងគេហៅថាបាមោជៈនិងបៃតិកើតឡើងយល់ឡើងចឹងអានេះនេះធរដោយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទូលសំសំដែងគឺអញ្ចឹងហើយមានមែនលះបង់តែបន្តិចនឹងមួយទេនៅលះបង់ច្រើនណាស់យល់ឡើងចឹងហើយបាមោជៈវាត្រូវកើតដោយសារសេចក្តីព្យាយាមក្នុងការលះលះបង់យល់ពេលដែលយើងនៅតូចតូចម្ដាយយើងបងយើងពីមុនឥឡូវខ្ញុំមិនដឹងពីតែសម័យខ្ញុំនៅតូចតូចត្រូវបោកផ្ទះឲ្យជូតទៀតឲ្យជូតកមួនទៀតពីដើមណាបងហ្នឹងអាដងគេឲ្យដងស្ដោហ្នឹងអាជាពីទៅហើយអាកមួនទៀនជាមួយនឹងប្រេងកាតដល់ចាក់ដោះរុញរੂចោះរੂឡាហើយបើធ្វើមិនតាន់រួចទេវាអត់ស្រួលឆាប់ខែកញ្ញោអានឹងអានឹងណាហើយពេលណាយើងធ្វើរੂយើងសប្បាយចិត្តដែរនឹងហើយដល់តែឃើញទៀនស្អាតចាក្តារលោងយើងសប្បាយដែរសប្បាយអានេះសភាពខ្ញុំលើកឧទាហរណ៍បៃតេនឹងតាមមួយជាតិកើតរបៀបអញ្ចឹងយល់ហើយបើឃើញថាអត់បានស្អាតទេគឺថាអត់ស្រួលអត់ស្រួលចិត្តអញ្ចឹងតែម្ដងយល់ហើយអ្នកដែលតាមព្រះសម្មាសម្ពុទ្ធកាន់ព្រះនិព្វានគឺត្រូវតែជាអ្នកប្រាជ្ញាបាបមែនទេបើយើងមិនប្រាជ្ញាអំពីបាបទេអត់សមនៅក្នុងដំណើរជីវិតរបស់យើងដែលជឿព្រះអង្គដើម្បីរួចផុតចាទុកបានទេយល់ទេអញ្ចឹងនេះអញ្ចឹងធម៌មកសង្កាត់នឹងចាប់តាំងអំពីទុកជាឧបនិស្ស័យដល់សធារហូតដល់ឡើងរហូតដល់ខ្យាញាណសិតទៅជាធម៌ប្រយុទ្ធទាំងអស់អត់មានធម៌ធ្វើបើយបើយធ្វើធូធូធ្វើថយថយបានទេសិតទៅជាធម៌ប្រយុទ្ធទាំងអស់ប្រយុទ្ធជាមួយនឹងឯងល្អប្រយុទ្ធជាមួយនឹងកិលេសដែលមាននៅក្នុងខ្លួនយើងមួយនាក់យល់ឡាយើងមិនមែនរហូតដល់ថារីរេរហូតដល់សមុច្ឆេទេសូម្បីតែអាមកណៈនឹងដែលយើងឈ្នះបានគ្រប់សង្កត់បានតើសភាពនឹងជាជ័យជុំអ្នករបស់យើងមកណៈណាយល់បានទេអញ្ចឹងបៃតិបាមោជៈនឹងត្រូវពិចារណាអញ្ចឹងប៉ុណ្្នឹងបានដែរទេណាស់ណាស់ល្អជើងគឺថាអំអត់សម្បត្តិចិត្តរហូតដល់ថាចិត្តទុំតាក់ដល់ដល់យំដល់ហូរទឹកភ្នែកហ្នឹងវាទៅជាយ៉ាងណាក៏ដោយឲ្យតែមិនคลายទៅជាការបៀតបៀនដល់អ្នកដទៃក៏នៅក្រន់បានសូម្បីតែដែលយំនឹងវាយើងយំមែនវាជាអកុសលវាជាការថ្នាំងថ្នាក់ចិត្តរបស់យើងមែនទេ
ក៏តែអ្នកដតីមិនបានទទួលការបៀតបៀនអំពីយើងក៏នៅហៅតែក្រាន់បាវាក្រាន់បាជាជាងដែលយើងរហូតដល់យើងជេរគេយើងបៀតបៀនគេយើងចាប់កៅគប់គេយើងចង្អោលមុខគេវាក្រាន់បាយល់ទេចាហ្នឹងហើយវាក្រាន់បាជាជាងរហូតដល់យើងទៅបៀតបៀនគេណាអាហ្នឹងប៉ុន្តែវាមានអសភាពក្រាន់បាជាងយំនឹងទៅទៀតណាហ្នឹងអញ្ចឹងហ្នឹងល្អចិត្តប៉ុណ្ណឹងហើយសូមអនុមោទនានៅក្នុងឧបនិស្សោតហ្នឹងគឺជាសទ្ធាមួយដែលងាកមុខទៅរកព្រះណិតងាកទៅរកព្រះនិព្វានជាសទ្ធាដែលជាបាទជាបាទនៃការលះបង់ជាបាទនៃការសម្លឹងឃើញនៅតោះជាបាទនៃការពិចារណារហូតដល់យើងថាគឺជាសទ្ធាដែលជាបាទនៃវិបាសនៃវិបស្សនានៃសមថៈដែលមាននៅក្នុងព្រះពុទ្ធសាសនានេះចឹងបានជាយើងត្រូវពិនិត្យពិច័យចំពោះសទ្ធាហ្នឹងដោយយ៉ាងក្រៃលែងណាស់ហ្នឹងក៏ប៉ុន្តែចំពោះសទ្ធាដែលមានសេចក្តីទុកជាហេតុនេះហេតុអីបានជាព្រះអង្គត្រូវសម្ដែងថាសេចក្តីទុកហ្នឹងឯងជាហេតុឬក៏ជាឧបនិស្ស័យនៃសទ្ធាហ្នឹងឯងកើតឡើងដូច្នោះយើងត្រូវក្តាប់ព្រះគុណម្ចាស់ត្រូវស្ដាប់ថាសទ្ធានេះមិនមែនសទ្ធាត្រឡប់ចូលក្នុងភពទេមិនអញ្ចឹងគុណចាសទ្ធាហ្នឹងមិនមែនសទ្ធាងាកត្រឡប់ចូលក្នុងភពវិញទេសទ្ធានេះគឺជាសទ្ធាដែលងាកចេញអំពីភពខ្ញុំកណាអរតនីអញ្ចឹងគុណចាយល់ព្រមដែរសទ្ធានេះមិនមែនជាសទ្ធាងាកចូលនៅក្នុងរូបទៅរូបភពវិញទេគឺសទ្ធាដែលងាកចេញអំពីភពគុណចាស់យល់ព្រមគុណចាស់អង្គដតីយល់ព្រមចឹងដែរណាសទ្ធាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងឧបនិស្សសោតហ្នឹងគឺសទ្ធាហ្នឹងមិនមែនសទ្ធាងាកចូលទៅរូបភពទេគឺសទ្ធាដែលងាកចេញអំពីភពទទួលព្រមឡើងនឹងដែរព្រមណាចិត្តបើព្រមអញ្ចឹងបើគេសួរយើងថាហេតុអីបានជាកំណត់ថាសទ្ធានឹងជាសទ្ធាងាកចេញអំពីភពយើងត្រូវឆ្លើយប្រតិយ៉ាងណាគណៈដោយសារមានទុកជាហេតុនឹងមួយហើយនឹងដោយសារអីទៀតដោយសារក្រសែនៃរូបមន្តនឹងវាទៅរកខយញ្ញានត្រូវហើយនឹងដូច្នេះសធានឹងមិនមែនសធាងាកចូលនៅក្នុងភពទេឧទាហរណ៍ថាបើយើងធ្វើបុណ្យណាមួយដើម្បីសម្លឹងថាអូជាតិណាណាយើងបានមកកើតជាមនុស្ស
នឹងយើងនឹងមិនក្រខ្សត់មិនលំបាកពេកទេយើងរស់នៅដោយស្រួលដោយការដែលយើងធ្វើនៅអំពើបញ្ញាកិរិយានឹងបើយើងគិតអញ្ចឹងសទ្ធានឹងមានការរួមជាមួយនឹងចិត្តនឹងដែរសទ្ធានឹងមានការរួមជាមួយនឹងចិត្តនឹងដែរអញ្ចឹងបើសិនជាសទ្ធាចេតសិកការរួមជាមួយនឹងចិត្តនឹងដែរកើតក៏ប៉ុន្តែសទ្ធានឹងសទ្ធាងាកចេញពីភពទៅរកចូលភពនឹងវាចូលទៅរកបដិច្ចសមុបាទវិញឃើញគន្តិធម៌ដែលព្រះអង្គសំដែងនេះគឺរលទៅមុខរហូតគឺចេញអំពីធម៌ដែលជាបដិច្ចសមុបាទទៅកាន់ទីរលត់ទីបំផុតមែនទេកូនចាអញ្ចឹងបានជាសទ្ធាហ្នឹងចង់បញ្ជាក់ថាមែនជាសទ្ធាដែលងាកទៅរកភពវិញទេហ្នឹងឧទាហរណ៍ដូចជាអ្នកដែលចម្រើននៅចិត្តស្ងប់ដោយសមថៈកម្មដ្ឋានណាមួយដើម្បីឲ្យបាននឹងទៅនៅព្រហ្មលោកយើងទៅឃើញថាឬសូទៅព្រហ្មលោកនៅណាមួយអាយុវែងហើយបានដឹងថាព្រហ្មលោកនោះទៀតបើសិនជាកើតមកជាមនុស្សវិញនឹងអបានជាតិហេតកបុគ្គលនឹងបើគិតអញ្ចឹងតើមហកតកុសលនឹងមានសធាតរួមជាមួយសធានឹងងាកទៅរកភពឬក៏ងាកចេញពីភពនឹងងាកចូលទៅរកភពដូច្នេះបានជាសធានឹងគឺយើងត្រូវនិយាយថាមិនមែនសធាងាកទៅរកភពទេហេតុអីបានជាមិនងាករកភពពីព្រោះអាតួទុកនោះវាជាភពហើយអាតួទុកដែលជាបច្ច័យដែលជាហេតុនោះវាជាតួភពហើយដែលញ៉ាំងឲ្យសទ្ធាកើតឡើងហើយក៏ញ៉ាំងបាមួយជានឹងបៃតិកើតឡើងនឹងចាហើយនឹងមួយទៀតបើយើងធ្វើនៅបញ្ញកិយាណាមួយយើងស្ដាប់ធម៌ក៏ដោយយើងសំដែងធម៌ក៏ដោយយើងឲ្យទានក៏ដោយយើងសមាទានសិលក៏ដោយដោយមិនបានពេចពិលរមិលទៅក្នុងថាកុសលធម៌ទាំងឡាយដែលព្រះអង្គទ្រង់សំដែងគឺកុសលទាំងអស់នោះឯងព្រះអង្គទ្រង់ត្រាស់សំដែងជាកុសលដែលប្រព្រឹត្តទៅកាន់ព្រះនិព្វានមានដំណើរទៅកាន់ព្រះនិព្វានបើសិនជាយើងមិនឃើញនៅកុសលដែលប្រព្រឹត្តដើម្បីទៅកាន់ព្រះនិព្វានទេយើងអត់បានគិតទេធ្វើក៏យើងធ្វើជាមួយនឹងគេទៅហោតំកល់អារម្មណ៍យ៉ាងណាថាអូតំកល់អារម្មណ៍ទៅលើប្រសាទថ្មីហ្នឹងក៏មានប្រសាទថ្មីមកជាអារម្មណ៍អញ្ចឹងទៅហើយបើតំកល់ទៅលើចង្ហាន់ក៏មានចង្ហាន់បិណ្ឌបាតមកជាអារម្មណ៍អញ្ចឹងទៅបើតំកល់ទៅលើបរិស័ទក៏មានបរិស័ទមកជាអារម្មណ៍អញ្ចឹងទៅកាន់ទៅលើបុគ្គលនេះកាន់ទៅលើបុគ្គលនោះដូច្នោះសទ្ធាហ្នឹងជាសទ្ធាដែលងាកចេញអំពីភពដែរឃើញទេគឺថាវាអត់ព្រមងាកចេញអំពីភពទេដូច្នោះ
សទ្ធានៅក្នុងទីនេះគឺជាសទ្ធាដែលមិនងាកទៅរកភពវិញសទ្ធាណាដែលមិនងាកមុខទៅរកភពវិញសទ្ធានឹងឯងដែលជាសទ្ធាដែលមានទុកជាបតដ្ឋានឬក៏ទុកជាឧបនិស្ស័យតែយើងត្រូវតម្កល់ចិត្តយ៉ាងម៉េចហ្នឹងចុះឧទាហរណ៍មួយទៀតគុំចាស់ចាំឆ្លើយដូចជាព្រះបរមពោធិសត្វដូចជាព្រះបរមពោធិសត្វព្រះអង្គគឺបានអធិដ្ឋានថាព្រះអង្គនឹងខំប្រឹងសន្សំនៅបារមីហើយដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គនឹងចម្លងសត្វលោកឲ្យរួចផុតដែរអញ្ចឹងសទ្ធារបស់ព្រះបរមពោធិសត្វដែលកើតនៅក្នុងបតីរបស់ព្រះអង្គគឺជាសទ្ធាងាកចូលភពឬក៏ជាសទ្ធាងាកចេញអំពីភពហ្នឹងអញ្ចឹងនិមន្តគុណថានិមន្តកន្តេសម្ញ្ញានពីវិធេរៈចង់សួរគ្រូតេតងទៅនឹងចំណុចនេះព្រះបរមពោធិសត្វលោកមានសទ្ធាដោយអ្នកលោកគ្រូបាននិយាយនឹងឯងប៉ុន្តែអាត្មាមើលនៅក្នុងប្រសូតនិងមើលនៅក្នុងមហាបរិនិព្វានសូត្រចង់ដឹងអំពីសទ្ធាដែលលោកគ្រូសំដែងណាបើយើងគិតធម្មតាចំពោះព្រះបរមពោធិសត្វហើយនឹងសទ្ធារបស់យើងដែលងាកចេញអំពីទុក្ខវាផ្សេងគ្នាវាផ្សេងត្រង់ថាយ៉ាងម៉េចព្រោះនៅក្នុងសទ្ធាហ្នឹងមាន4យ៉ាងអកមនយសទ្ធាហ្នឹងគឺបានដល់សទ្ធារបស់ព្រះបរមពោធិសត្វផ្ទាល់ហ្មងណាទោះបីជាថាអ្វីលោកបំពេញអ្វីបន្តិចបន្តួចក៏ដោយប៉ុន្តែជាសទ្ធាប៉ុន្តែសទ្ធាហ្នឹងហៅថាអកមនយសទ្ធាតែមួយទៀតគឺអធិគមៈបានសទ្ធារបស់ព្រះអរហន្តព្រះអីហ្នឹងយកបុគ្គលហើយដល់ពេលសទ្ធាទី3គឺប្រសាទៈប្រសាទៈហ្នឹងប្រសាទកថាលោកពន្យល់ថាគឺជាការជ្រះថ្លាទៅលើពុទ្ធពធោប្រសង្ឃពុទ្ធោធម្មោសង្ឃោតិប្រសាទោប្រសាទៈសទ្ធាអធិកថាលោកពន្យល់អញ្ចឹងដល់ពេលសទ្ធាមួយទៀតគឺអកបណសទ្ធាអញ្ចឹងមានន័យថាសទ្ធាមាន4យ៉ាងប៉ុន្តែចំពោះសទ្ធារបស់ព្រះបរមពោធិសត្វមិនមែនជាសទ្ធានៅក្នុងឧបនិស្សសោទេអញ្ចឹងគ្រូស្មានថាចូលរួមប៉ុណ្ណឹងហើយសទ្ធាឧបនិស្សសោហ្នឹងស្មានមើលនៅក្នុងវថកថាហ្នឹងលោកបញ្ជាក់ច្រើនចេះទៅបញ្ជាក់មកអញ្ចឹងទៅប៉ុន្តែគាត់ថាយល់អំពីអនុលោមបដិលោមអញ្ចឹងទៅក៏វាចូលទៅក្នុងអនុលោមបដិលោមនឹងឯងយល់ទៅយល់មកសធានោះមកកើតនោះមកកើតប៉ាមកជានោះមកកើតបៃតិកើតតគ្នារហូតទៅដល់ខយញ្ញានណារហូតដល់លោកសួរថាខយញ្ញានកើតឡើងមកពីអីមកពីវិមុតអីចឹងទៅលោកបញ្ចូលអញ្ចឹងគ្រូតែចង់
ចង់សាក់សួរលោកគ្រូតេកតងទៅនឹងតេកតងនឹងប៉ាមកជាឬក៏បីតេដែលកើតឡើងប្រសិទ្ធិជាធម្មតាសិក្សានៅក្នុងគម្ពីរវិភាំងថាថាលោកបញ្ញុលពីតេកតងទៅនឹងអត្តសាលនេះមិនដឹងថាវិភាំងដែលតេកតងនឹងកម្មារិកាដែលជ្រះថ្លាចំពោះចិត្តដីណាចិត្តដីពុកម្ដាយឲ្យនៅចាំមើលផ្ទះហើយខ្លួនពុកម្ដាយនឹងពេលហ្នឹងទៅដើម្បីនមស្ការបូជាគ្រឿងក្អមកាងប្រងជាដើមមែនទេហើយចិត្តហ្នឹងក៏ជ្រះថ្លាមើលពីពងអួយទៅក៏ឃើញព្រះបរមចិត្តដីហ្នឹងក៏បៃតិកើតឡើងបានបៃតិកើតឡើងរហូតដល់បៃតិទាំង5គណៈហ្នឹងរហូតដល់ផរណាបៃតិគឺដែរតាមអាកាសទៅអបង្កបៃតិហ្នឹងរហូតទៅដល់កលែងទីលានបច្ចេកដីអញ្ចឹងទៅហ្នឹងចង់សួរលោកគ្រូថាតែអាការជ្រះថ្លាបែបហ្នឹងរហូតទៅដល់មានបៃតិហើយការជ្រះថ្លានៅក្នុងឧបនិស្សសោតហ្នឹងវាងាកចេញអំពីទុកហ្នឹងយ៉ាងម៉េចវាខុសគ្នាយ៉ាងម៉េចនៅក្នុងគណៈចិត្តបើយើងគិតមើលដល់រហូតទៅដល់បៃតិមកដល់បានបញ្ជាក់អំពីបាមួយជាក់ពីអីមិនដែលនៅក្នុងអបនិស្សសោតលោកបញ្ជាក់ថាមានតាមកជាហើយมันមានបៃតិហ្នឹងគ្រូអញ្ចឹងសូមអនុមោទនីនឹងណាអរប្រគុណចំពោះប្រគុណម្ចាស់ចំពោះការសិក្សារបស់ខ្ញុំករណីខ្ញុំបានអំបញ្ញមិញនេះដែលលើកអំពីសទ្ធារបស់ព្រះបរមពោធិសត្វនេះមិនមែនបញ្ជាក់ថាសទ្ធានៅក្នុងឧបនិស្សសោទេគាត់ចង់ថាបញ្ជាក់ថាតើសទ្ធានៅក្នុងព្រះបរមពោធិសត្វសទ្ធានេះងាកទៅរកភពឬក៏សទ្ធាងាកទៅរកងាកចេញអំពីភពអានឹងអញ្ចឹងគុណចិត្តណាពីព្រោះមិនតាន់មកចូលនៅក្នុងសទ្ធិឧបនិស្សសោតទេនេះគឺយើងកំពុងតែឆ្លិចឆ្លីចង់ដឹងថាតើសទ្ធិគុណដែលព្រះអង្គទ្រង់សម្ដែងឧបនិស្សសោតដែលមានទុកនឹងឯងជាឧបនិស្ស័យហ្នឹងសទ្ធិហ្នឹងរបៀបណាអញ្ចឹងណាដូចជាព្រះគុណម្ចាស់រតនីសទ្ធិ4មកមិញណាចំពោះឧបកัปปณะสัทธาឱកាសបាទឱកัปปณะสัทธาสัทธานี้ដូចជាខ្ញុំកណាចងចាំមកដូចជាសទ្ធារបស់កល្យាណពុទ្ធជននឹងគុណចតៈគុណចតៈអាចស្រាវជ្រាវតិចតិចទៀតខ្លែកជួបប្រទេសវិជ្ជាផងនឹងអញ្ចឹងទៀតណាគឺណាគឺណាហើយយើងឃើញថាអ្វីនេះដែលហៅថាកល្យាណពុទ្ធោជន៍ដែលយើងធ្លាប់និយាយគ្នាមកយើងថាអ្វីនេះដែលហៅថាកល្យាណពុទ្ធោជន៍គុណចាស់មានដឹងអនិកល្យាណពុទ្ធោជន៍នឹងដែរទេណាតែយើងគ្រាន់តែមានសភាពប៉ុណ្ណឹងអាចរកបុជុលកល្យាណពុទ្ធជនដែរទេហ្នឹងយើងចូលយ
ើងឆ្លិចឆ្លីនៅក្នុងភ្ជិញជាអ្នកណាចឹងបងប្អូនអ្នកឯងដឹងទេរូបមន្តនៃកល្យាណពុទ្ធជួនឯងយើងបញ្ចេញយកបល់មកគុណអាចារ្យគណៈទាំងសូមអនុញ្ញាតចូលរួមរូបមន្តអីក៏មិនបានចេះដឹងអីច្បាស់ប៉ុន្តែធ្លាប់ស្ដាប់ធ្លាប់សិក្សាសួរលោកគ្រូអីមកហើយក៏ធ្លាប់ពិចារណាទៅពាក្យថាកល្យាណនោះល្អទាំងពុទ្ធជួនហ្នឹងមែនប៉ុន្តែវាមានពេលពុទ្ធជួនមានកល្យាណពុទ្ធជួនហើយពេលពុទ្ធជួនហ្នឹងពុទ្ធជួនអត់មានសិលអត់មានអីទេគឺធ្វើអំពើបាណាតិបាតចឹងទៅក៏សម្រាប់សត្វនោះត្រាប់គេអីវឹកវីចឹងទៅហើយតែពេលពុទ្ធជនដល់ការកល្យាណពុទ្ធជនគឺពុទ្ធជនល្អប៉ុន្តែក្នុងនេះគឺមិនមែនល្អត្រឹមតែសិលត្រឹមតែអីចឹងទៅល្អក្នុងការអប់រំចម្រើននៅសតិប្បដ្ឋានអរិយមគ្គអង្គ8គឺដើរតាមផ្លូវដែលព្រះអង្គដូចលោកគ្រូជាម្ចាស់មានប្រសាទ3ឬក៏មរៀនអំពីឧបនិស្សសោតចឹងថាកល្យាណពុទ្ធជនតល្អអប់រំតល្អសិក្សាច្រើនអប់រំនិងសិក្សាវឹកហាត់ចិត្តនឹងគឺថាអានឹងបានឡើងទៅជាកល្យាណពុទ្ធជននេះខ្ញុំបាទយល់ក៏ប៉ុណ្ណឹងទាំងណាបាទហើយនឹងកូនចាស់មានយោបល់អីទៀតដែរទេនោះហើយខ្ញុំបញ្ជាក់ថែមទៀតលោកតាវិន័យវិន័យធរលោកតាអាចបញ្ជាក់បាននេះក៏កល្យាណពុទ្ធជនអាចរកបញ្ចូលនៅក្នុងរកបញ្ចូលនៅក្នុងសុខបរោះបានដែរឬទេនឹងចាថ្មជ្រាកចូលនឹងសំណួរដែលលោកគ្រូសួរលោកគ្រូចំដំណិតតិចតកតងទៅនឹងពពុទ្ធដីការមួយកន្លែងដែលព្រះអង្គសាក់សួរនៅក្នុងវេដក33ហើយព្រះអង្គសាក់សួរអនន្តថាការមានកល្យាណពុទ្ធជនជាព្រហ្មចរិយាធម៌ដែរឬទេអញ្ចឹងព្រះអនន្តលោកថាម៉េចលោកថាការដែលមានកល្យាណមិត្តគឺជាពាក់កណ្ដាលនៃព្រហ្មចរិយាធម៌អញ្ចឹងព្រះអង្គលោកសម្ដែងថាមនិលអនន្តការគិតយ៉ាងនឹងមិនត្រឹមត្រូវទេអញ្ចឹងព្រះអង្គលោកសម្ដែងថាការមានកល្យាណមិត្តគឺជាព្រហ្មចរិយធម៌ទាំងមូលនឹងឯងអញ្ចឹងនៅក្នុងពុទ្ធដីកាសម្ដែងនោះមានស្មារតីគាត់ទៅចូលរួមប៉ុណ្ណឹងទេសូមអនុមោទនីណាសាធុសាធុហើយនៅក្នុងកល្យាណមិត្តនោះយើងរាប់ទៅយើងឃើញថាមានព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធសាវកពុទ្ធហើយមានរពជលកល្យាណពុទ្ធជួនដែរឬទេតាមពិតពាក្យហ្នឹងគ្រាន់តែលោកពញ្ញុលមិនបានពញ្ញុលទៅលើអសាធរណបុគ្គលទេក៏លោកពញ្ញុលថាមានប្រពុតជាដើមមានប្រពន្ធជាដើមហ្នឹងគឺមានន័យថាបើយើងនិយាយពីបុគ្គលដែលខ្ពស់គឺព្រះសម្មាសម្ពុទ្ធនឹងឯងបើបន្តអំពីព្រះសម្មាសម្ពុទ្ធគឺអាចថាព្រះបច្ចេកពុទ្ធឬព្រះអនុពុទ្ធប៉ុន្តែបើសិនតែបើព្រះអនុពុទ្ធមានទេព្រះសកតិព្រះអនាគាសកតិគាព្រះសោតាអីហ្នឹងគឺជាកល្យាណពុទ្ធជនជាកល្យាណមិត្តរបស់យើងនឹងឯងនឹងកល្យាណមិត្តពីកល្យាណមិត្តរបស់យើងនឹងឯងប៉ុន្តែបើអត់មានបុគ្គលទាំងអស់នោះទេអត់មានបុគ្គលទាំងអស់នោះទេគឺអ្នកដែលមានសិលនិយាយថាអ្នកដែលមានសិលហើយដែលមានតែអាចជាប្រកបរដីរបស់គាត់គឺ
ជាអ្នកចម្រើននៅសតបដ្ឋានចឹងទៅរកពស់បើមិនចឹងទេសិល5សិលដកសិល5សិល8ហ្នឹងក៏អាចថាជាកល្យាណមិត្តសម្រាប់យើងគួរសេពគប់ដែរចឹងហ្នឹងណាអញ្ចឹងប៉ុន្តែគ្រូយោបល់មានអង្គណាសូមអញ្ជើញលោកតារួមបន្តិចបាទនេះលោកតារឿងកល្យាណពុទ្ធជនអីហ្នឹងខ្ញុំព្រះករុណាសូមកម្មស្វាយបង្គំចំពោះបរតនៈស្ឡាយដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពកាលសូមក្រាបថ្វាយបង្គំព្រះករុណាគ្រប់អង្គដែលគង់នៅទីកន្លែងនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពលោកគ្រូទីគោរពនិងគោរពលោកចាដែលយើងក្មួយរោចាទាំងពីរនឹងសូមអរលោកណាក់សម្បរោះទាំងឡាយខ្ញុំណាក៏លើកឡើងពាក្យពីម៉ាត់ទេពាក្យមួយដែលហៅថាកល្យាណមិត្តតែចៃថាតែចាញ់ចេញអត់ថាបើទៅជួនកល្យាណមិត្តកល្យាណមិត្តតាន់តែពាក្យថាកល្យាណមិត្តបានអ្វីថ្មីកល្យាណមិត្តតាន់តែបិយោគ្រូភិបនិយោវន្តាចៈវជនកមោកម្មវិរិយកតាំងកថាណោចៈថានិយោយេមានការឆ្លាញ់ឆ្លាញ់សរគុណទាំងអស់ជួនណាក៏ដោយមានចិត្តឆ្លាញ់ទាំងអស់បិយោគ្រូមានចិត្តធ្ងន់ធ្ងរយោគ្រូភិបនិយោមានចិត្តចម្រើនពីយោគ្រូភិបនិយោវន្តាចៈវន្តាចៈពោលពាក្យតែពួកពាលតែសំស្រូវទាំងអស់ព្រោះណាដែលមិនសំស្រូវមិនមែនជាប្រយោជន៍ទេអត់មានពោលទេកតាចៈពីយោគ្រូភិបនិយោវន្តាចៈវចនកម្មោវចនកម្មោពោលតែពាក្យតាមដែលសំស្រូវទេពាក្យណាមិនសំស្រូវមិនពោលទេពីណាកម្មកម្មពីយ៉ាងកថាកតាធរណាដែលជ្រៅបំផុតនោះលោកគ្រូតែប្រយោជន៍ឲ្យរះឲ្យងាយស្លាប់ផងនឹងពាក្យផ្នែកតកល្យានមិត្តឲ្យពាក្យសង្ខេបហ្នឹងគូណាហើយពាក្យកល្យានមិត្តហ្នឹងបាននិយាយចិត្តនិយាយតែកថាវត្ថុ10យ៉ាងឯណោះម្ល៉េះហើយបានឋាននៅទីឲ្យណាក៏ដោយសម័យធ្វើសិលក៏ដោយធ្វើសមាធិចិត្តក៏ដោយបើគ្មានកល្យានមិត្តទេមិនឲ្យនៅទេព្រោះដើម្បីជំរះចិត្តដែលយើងសង្ស័យពេលណាអាចដោះស្រាយបានព្រោះលោកនិយាយតែកថាវត្ថុ10យ៉ាងកថាវត្ថុ10យ៉ាងដូចជាយ៉ាងពីអបច្ចកថាសេចក្តីប្រាថ្នាតែបន្តតិកថានិយាយពីស្តន់ដោនិយាយវិរាមតកថានិយាយពីការនិយាយពីសេចក្តីព្យាយាមបៃវេកកថាចិត្តនិយាយពីស្ងប់ស្ងាត់ហើយនិយាយអំពីសិលសមាធិនិយាយពីសិលសមាធិបញ្ញាមុតិមុនញ្ញានិរសញ្ញានិងជានីតិរបស់ប្រាបច្ចឲ្យរបស់លោកក៏លោកជាកញ្ញាមិត្តលោកនឹងជាទីពឹងនៃអ្នកដែលធ្វើសមាធិចិត្តក៏ដោយសម្បីក្នុងវាសនាបើគ្មានវិខោអ្នកចេះទេសម្បីតែហើយទៅចេះបានមកមកគ្មានទេគ្មានកល្យាណមិត្តជាទីតាំងនៅក្នុងមិនឲ្យនៅទេរោគអ្នកណាដែលមានកល្យាណមិត្តនៅជាមួយធ្វើសមាធិក៏ត្រូវគ្មានចឹងដែរតែលោកបែកឆ្វេងនឹងនេះខ្ញុំមកលើកឡើងដោយសង្ខេបប៉ុណ្ណេះសូមស្វែងគុំគោរពនិងសូមជូនលោកគ្រូនោះទៅជួបលោកនោះសូមឲ្យលោកគ្រូតាបញ្យលបន្តិចទៀតថាតើកល្យាណមិត្តនិងកល្យាណធជនមាននៃស្តៀងគ្នាបើតាខ្ញុំបាទយល់ថាកល្យាណមិត្តនឹងចាប់រាប់ពីព្រះរមេប្រភេទរហូតដល់កល្យាណធជននឹងហើយកល្យាណមិត្តដល់កល្យាណធជនព្រះអរិយបកលស័កសោតាឡើងទៅអត់ហើយកល្យាណធជនទេព្រោះព្រះអង្គបរិបរនេះតាខ្ញុំយល់ប៉ុណ្ណឹងឬក៏យ៉ាងម៉េចចឹងណាត្រូវកល្យាណពុទ្ធជននឹងមិនព្រះអរិយបកលទេក៏តាមចំពោះខ្ញុំដែលថាធ្វើទុកក្នុងចិត្តមកគូនចឹងណាដែលបានឃើញបានអីទៅក៏ខំគិតទៅធ្វើទុកអញ្ចឹងទៅចេះតែចងចាំចំពោះខ្លួនឯងសម្រាប់ទៅខ្លួនឯងអញ្ចឹងទៅគឺថាដែល
ជាកល្យាណបុត្រជនគឺជាអ្នកដែលបាននៅវិបស្សនាពីព្រោះអីពីព្រោះដែលរាប់ថាជាកល្យាណបុត្រជនអ្នកនោះបានដឹងផ្លូវដឹងអ្វីដែលមិនមែនជាផ្លូវដើម្បីទៅកាន់ព្រះនិព្វានដើម្បីរំលត់ទុក្ខគឺច្បាស់លាស់នឹងបានរាប់បញ្ចូលជាកល្យាណពុទ្ធជននឹងដែលធ្លាប់មើលទៅឲ្យធ្លាប់គិតមកហើយធ្វើទុក្ខក្នុងចិត្តណាអញ្ចឹងនឹងរហូតមកនឹងតើតេញបាននៅវិបស្សនាហើយអ្នកដែលបាននៅវិបស្សនាគឺដឹងច្បាស់ថាអ្វីដែលជាផ្លូវអ្វីដែលមិនមែនជាផ្លូវអានឹងជពោះខ្លួនខ្ញុំកណារទេគួរចាណាស់ហ្នឹងតែជពោះគុំចាស់ដូចធ្លាប់ឃើញច្បាស់លាស់កលែងណាអីច្បាស់លាស់សមរតនីនិមន្តមកគុំចាស់និមន្តអ្នកជាបឋមខ្ញុំកណារសូមនមស្ការចំពោះព្រះរតនត្រ័យដោយស្ដីគោរពដោយស្ដីកតថ្លាហើយនឹងសូមព្រះសេចក្ដីតានញ្ញាអំពីសំណាក់នៃភេរៈគ្រប់គ្រប់ព្រះអង្គដែលមានវិរតមាននៅក្នុងទីនេះសូមចម្រើនពរដល់លោកគ្រូធម្មបណ្ឌិតលោកគ្រូវិនិច្ឆ័យចារ្យនិងលោកគ្រូធម្មចារ្យទាំងអស់ព្រមទាំងញោមប្រុសស្រីដែលមានប្រកបដោយសិក្សាស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដើម្បីនឹងបានជាការអប់រំចិត្តស្មារតីក៏មិនបានជាឃើញអីដែរដែលគេថាស្ដាប់ស្ដាប់ស្ដាប់អីមកអញ្ចឹងទៅគាត់ថាដោយលោកគ្រូលើកឡើងថាកល្យាណបុត្រជននឹងលោកគ្រូតាមទៅធ្វើទៅក្នុងចិត្តលោកគ្រូគឺអ្នកដែលបានវិបស្សនាតែនេះក៏អាត្មាតាមការយល់លោកគ្រូដែរដោយអាត្មាយល់ថាគាត់ថាកល្យាណបុត្រជននឹងគឺបុត្រជនមួយដែរដោយថាគាត់មានសទ្ធាមុតមមចឹងទៅគោរពជាអ្នកមានសិលជាអ្នកសិក្សានៅព្រះធម៌ទៅបីថាគាត់មិនបានវិបស្សនាយ៉ាងណាក៏ដោយតែគាត់មានសទ្ធាមុតជឿទៅតាមដែរជឿនៃបដិបទានៃព្រះសម្មាសម្ពុទ្ធចឹងថាអាចរួចចាក់ទុកបានក៏មានទិធិមុតមមក៏រົບនៅតាមធម៌តាមពាក្យព្រះម្ដងរបស់ព្រះអង្គនឹងជាកល្យាណបុត្រជននឹងអាត្មាយល់ហើយអាត្មានឹងជាប់ចំនួនដែរលោកគ្រូដែលថាទុកជាឧបានិស័យជាឧបានិស័យនៃសទ្ធានឹងអាត្មាថាតែទុកជាឧបានិស័យនៃសទ្ធានឹងថាសំខាន់គឺថាតើបុគ្គលនោះដឹងទុកសិនមែនទេគ្រូបានអាចជាឧបនិស្ស័យនៃសទ្ធាបានតែថាបើបុគ្គលនឹងមិនតែដឹងទុកទេដឹងដូចធម្មតាដូចយើងទុកដែលដឹងធម្មតាគ្រូបញ្ញាក្រាស់ដឹងទុកទុកវេទនាកើតឡើងចឹងតើទុកនោះវេទនាកើតឡើងនោះដឹងប៉ុន្តែអឧបនិស្ស័យនៃដែលនាំឲ្យទុកប៉ុន្តែ